ហ្នឹងហើយនេះដល់រុកព្រៃកាត់ដប់អូពីណាពីណីមកទេញោមអើយមួយថ្ងៃវាងាយដាច់បាយដាច់ទឹកហើយអូមើលមុខនេះអត់បាយនេះអូនេះអត់បាយកំសត់ណាស់ញញឹមរីកជាងផ្កាទៅទៀតនេះអត់បាយមើលមុខនេះអត់បាយអូម្នាក់តាណានេះដើរព្រៃអូតែស្វិជើងកែងស្វិជើងកែងញោមដាច់បាយចាពីសិតតែកំបុំទៅនៅទៅអូអ្នកដើរព្រៃព្រៃសត្វខ្ញុំតែគេប្រែប្រែហ្នឹងព្រៃសត្វណាណាអូកំសត់ណាញោមអើយនេះអូសត្វ30%បានមកមកកន្លែងទៀតស្រឡាញ់ជាតិស្រឡាញ់ព្រៃឈើកន្លែងទៀតអីបាទតំមន់បងជាឯកំជិះម៉ែផ្លូវនៅប្រាសាទតំមន់ឥឡូវឯឡើងទៅលើនោះបានជិតមកដល់ហើយមានញោមយ៉ាងស្អាតជួយនោះណាឥឡូវញោមគាត់ថាគាត់ឡើងមកដល់ប្រាសាទហ្នឹងគាត់រំថ្មថតឥឡូវហ្នឹងនាងមិត្រីគាត់ហ្នឹងណាឈិញឈិញទៅទៅនាងមិត្រីឈិញឈិញទៅទៅនាងមិត្រីលះបងបានគ្រប់យ៉ាងហើយបងអូនអូសត្វនេះតស៊ូដល់ចំណានឆ្លងកាត់កងពន់ទី1ទី2មកគិតដល់ហើយគិតបានសម្រេចហើយអូខ្ញុំអស់កម្លាំងបានសម្រេចហើយដល់កងពន់ដាច់ព្រាត់ហើយខ្ញុំអស់កម្លាំងចាំដូចនេះយាមកងបានសម្រេចបានកម្លាំងដល់តាមគេទឹកស្មោបាក់ត្រីតស៊ូមកមើលប្រាសាទតំមន់នាំគ្នាដើរចម្ងាយចំនួន2គីឡូដីឡើងភ្នំ1 2 3បងនេះជាប្រាសាទតំមន់ញាតិញោមធំញាតិញោមគេធ្វើខឿនធំនេះបងធំខឿនតែមិនដឹងថាប្រាសាទខាងលើប៉ុណ្ណាទេញាតិញោមពលៈជិនវងព្រាមនាងព្រាមកេសរខ្ញុំជួយឡើងទៅខាងលើហើយស្វាដល់ណាទៅអើយអូមុនទេជក់រឿងដាក់ដល់មុនតែខ្សែខ្លែងស្រាខ្លែងស្ទាំងអីសុំជើងអត់ម៉ូទេចូលណាអើយនោះរួយចុយមិនច្រឡក់ដាក់ដល់ចាំងរលាកទោកដង្ហើមមកគុណនេះនោះថប់អានតើពីគេហ្មងថប់មេថប់កាយអមកខែសោះថាយ៉ាងបងបាទនេះជាទីកន្លែងប្រាសាទតាមន់នៅជាប់លើភ្នំដងរែកភ្នំបកគោឡើងយួនប៉ុណ្ណឹងហ្នឹងខ្ញុំសត្វណាញោមនេះជាសត្វតាមន់ញាតិញោមទៅជាប្រាសាទនៅក្នុងទីនេះគឺមានប្រាសាទ5ដែរញាតិញោមមានប្រាសាទ5ប៉ុន្តែមានលក្ខណៈ
លអស់ហើយព្រោះកសលនៅតែពាក្យកដាលពាក្យកដាលណាអ៊ីនធឺណិតថ្ងៃទី18ខែ3ឆ្នាំ2008នេះជាផ្លូវទៅហៀនថៃអូប្រាសាទនេះបានគ្រប់គ្រងដោយទៅហៀនថៃមានស្វ័យប្រវត្តិហ៎បងអញ្ចឹងមានទៅហៀនថ្មយើងគ្រប់គ្រងទេគឺថៃគ្រប់គ្រងyou know